អសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីមកណាពេលនេះរៀងយល់សំលឹកយកនៅព័ត៌មានកំសាន្តមួយទៀតបាទមានចំណងជើងថាត្រៀមបង្ហាញមុខក្នុងរឿងភាគថ្មីធាវបាទផ្លាស់ប្ដូរទឹកមុខ360ដឺក្រេតារាថៃធាវណាត់តផងបានបង្ហោះរូបបង្អួតរឿងសិចស៊ីក្នុងតួបាទជាវីរៈនារីប៉ូលីសស្រីម្នាក់ដែលមានសម្រស់ស្រស់ស្អាតហើយនាងពិតជាសមជាតួអាចស្រីក្នុងរឿងភាគបាទប្រមាញ់នេះណាស់មកប្រិមិត្តច្បាស់ច្បានស្គាល់តួឯកស្រីឈ្មោះថាធាវណត្ថផងដែលជាតារាស្រីថៃមួយរូបតាំងតាទទួលបាននៅការលើកសរសើរពីសំណាក់មហាជនទៅលើសមត្ថភាពសម្ដែងជាពិសេសរូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងមកថ្មីថ្មីនេះមានអ្នកគាំទ្រជាច្រើនចាប់អារម្មណ៍ឃើញថានាងបានបង្ហោះរូបបង្អួតរាងបាត់របស់ខ្លួនអំឡុងពេលថតរឿងថ្មីដោយរូបភាពនោះដែរនាងបានស្លៀកពាក់អាឈុតពណ៌ក្រហមយ៉ាងសិចស៊ីកាន់កំភ្លើងតម្រង់ទៅជន់មើលជាមួយនឹងទឹកមុខយ៉ាងមាំបាទតាមរយៈរូបភាពយ៉ាងតេទាញនោះក៏បានបង្កការចាប់អារម្មណ៍យ៉ាងខ្លាំងទៅកាន់អ្នកគ្រប់គ្រងរឿងភាគថ្មីមួយនេះក្នុងរឿងនោះដែរធាវបានត្រូវដើរតួជាប៉ូលីសស្រីបានដ៏ឆ្លាតវៃម្នាក់ដែលចាប់ដៃគូជាមួយនឹងតួឯកប្រុសសង្ហា Mark Prince បាទអក្រន់តេជការបង្ហាញនៅឈុតខ្លះរបស់រឿងទេតែនាងធាវបានធ្វើឲ្យមហាជនជាច្រើនស្ទើរតែទ្រាំមិនបានបានអន្តរសាទន្ទឹងចង់ទស្សនារឿងភាគថ្មីឆាប់ឆាប់បាទសម្រាប់ព័ត៌មានមួយនេះដែរគឺមានត្រឹមតែប៉ុណ្ណេះបាទអរគុណសូមជម្រាបលា